ចាតទស្សនវិជ្ជាជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងការនាំចេញអង្កររបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិវិញម្ដងដោយនៅឆមាសទី1ឆ្នាំ2026នេះកម្ពុជាបាននាំចេញអង្ករទៅកាន់ទីផ្សារអន្តរជាតិប្រមាណ 28.000 តោនហើយបើគិតជាទឹកប្រាក់គឺមានតម្លៃប្រមាណជាង 200 លានដុល្លារសហរដ្ឋអាមេរិក កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ